ok nâng ngày nó yêu trong mà này về MP để tôi nâng tu container đại bong prop mình đã mình tập bọn mình là đượcសម្រាប់បងប្រុសសូឲ្យខាងយើងឃើញគឺអញ្ចឹងសូមទៅតាមដានទស្សនាជាមួយខ្ញុំទាំងអស់គ្នាក្តៅកគុករឿងនៅពីក្រោយទូកុងទីន័រនិងបន្លាលួសខ្ញុំមានអត្ថបទល្អមែនទែនមកបកប្រែជូនបងប្អូននៅពេលនេះគឺជាអត្ថបទស្រាវជ្រាវនិងអត្ថបទដែលមានទាំងបង្ហាញពីបញ្ហានិងដំណោះស្រាយអត្ថបទដោយលោកបណ្ឌិតញ៉ែលរដ្ឋាកុងទីន័របាទកុងតឺន័រនិងបន្លាលួសដំរីចុះប្រេងកំពុងបន្តលេងល្បែងចំណាប់ខ្វាំងនយោបាយបាទលោកដាក់ចំណងជើងអញ្ចឹងណាព្រោះថៃហ្នឹងលោកប្រើដំរីចុះប្រេងបាទដំរីចុះប្រេងហ្នឹងគឺជាការហៅទៅលើសៀមមិនហើយដំរីចុះប្រេងកំពុងតែបន្តលេងល្បែងចំណាប់ខ្មាំងនយោបាយកន្លងមកយើងឃើញថាចាប់ទាហានធ្វើចំណាប់ខ្មាំងតើប្រវត្តិសាស្ត្រកំពុងមកលងនេះបាទមកលងបំភ័យយើងជាថ្មីឬមួយក៏យើងកំពុងចូលទៅក្នុងល្បែងអំណាចរបស់ដំរីចុះប្រេងនៅតាមបណ្ដោយព្រំដែននាដើមឆ្នាំ2026ក្តៅនេះការបង្ហោះរូបភាពទូកុងតឺន័រនិងរបាំងបន្លាលួសដាក់ពណ៌ដោយយោធាថៃលើបណ្ដាញសង្គមមិនមែនគ្រាន់តែជាបញ្ហាទឹកដីធម្មតានោះទេល្អមកតបនេះល្អវាកំពុងឆ្លោះបញ្ចាំងពីមហិច្ឆតានយោបាយដ៏ស្មោកគ្រោកមួយដែលយកឈាមនិងទឹកភ្នែករបស់ពលរដ្ឋស្លូតត្រង់ធ្វើជាឈ្នន់សម្រាប់សัญลักษณ์ឆ្នោតចំណុចនេះមួយបាទនៅពីក្រោយទូកុងទីន័ររបស់ថៃហ្នឹងនេះកន្លែងនេះទី1ស្រមោលអតីតកាលមេរៀនដែលខ្មែរមិនត្រូវភ្លេចបាទគាត់និយាយអំពីស្រមោលអតីតកាលមេរៀនដែលខ្មែរមិនត្រូវភ្លេចបើក្រឡេកទៅអតីតកាលយើងឃើញថាភាពប្រេះឆាផ្ទៃក្នុងគឺជាទ្វារចំហសម្រាប់សត្រូវគ្រប់ប្រភេទគឺដូចជាសម័យអង្គររាប់ពីសម័យអង្គរមកយើងចុះខ្សោយដោយសារចំនួនសាសនាសម័យនោះគឺថាព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាអានឹងធ្លាក់បាទសម័យលង្វែកយើងបែកបាក់ដោយសារលបែងចិត្តសាស្ត្រគឺពួកសៀមបាចប្រាក់ដួងក្នុងព្រៃបន្លាឫស្សីនិងហែកពោះវៀននិងហែកពោះវៀនព្រះគោយកគម្ពីរចំណុចហ្នឹងណាបាទសម័យព្រះបាទអង្គឌួងយើងធ្លាប់ដកដង្ហើមតាមច្រមុះអ្នកដទៃរហូតដល់អាណានិគមនិងបន្តកិច្ចព្រមព្រៀងឆ្នាំ1904ជាដើមបាទថ្ងៃនេះដំរីឥណ្ឌូចិនដែលកំពុងចុះប្រេងមិនបានប្រើប្រាក់ដួងទៀតទេប៉ុន្តែគេប្រើមនោគមវិជ្ជាជាតិជ្រុលនិយមនិងចិត្តសាស្ត្រយោធាដើម្បីរុញច្រានកម្ពុជាឲ្យចូលក្នុងលបែងដែលគេចង់បានបាទសំខាន់យើងដឹងបាទយើងដឹងទី2ហេតុអ្វីបានជាដំរីឥណ្ឌូចិនបែរជាចុះប្រេងនៅពេលនេះដំរីឥណ្ឌូចិនថៃជាប្រទេសសម្បូរអ្នកប្រាជ្ញស្ទាត់ជំនាញច្បាប់អន្តរជាតិនិងជាអ្នកផ្ដួចផ្ដើមអាស៊ានណាបាទថៃហ្នឹងឆ្នាំ1967ព្រមទាំងមានប្រជាជនចេះដឹងច្រើនបើតាម ADI ហ្នឹងគឺថា0បាទ0ចុចអានេះឈ្មោះលេខបាទលេខអាចថាស្ថិតិបាទតែហេតុអ្វីបានជាថៃពេលនេះបាទសៀមពេលនេះគេសុកចិត្តបោះបង់មុខមាត់អន្តរជាតិបាទព្រោះមុខមាត់អន្តរជាតិថៃនឹងជាប្រជាជាតិស៊ីវិល័យ
mọc lên là bang nhé rộ bón bằng là lúa nâng công tình bẹp smoke rột tù vinh nhở nó na chùm nên rồi bớt bà cót chùm láo ấy cử vì chia là bang sẽ lật nào khai pi và cứ khai cùng phẹ cho năm pi pon mà phơi vào môi kháng mộc này tê này hai bà nơi bị cái tu container này bán con lơ không chùm nói năng ạ không chùm nói để thay sọc chặt bỏ bong một mọt cho on trả chiết ní nè mà pro đầm bấy sần lật cháo khai cùng phẹ này bán tre mùi rương sạch đông vô thi sầm rap nè ạ về đại này dùngក្រុមអភិរក្សនិយមជ្រុលត្រូវការរូបភាពរូបភាពការពារទឹកដីផ្អែកលើផែនទីជាឯកតោភាគីដើម្បីទាញសន្លឹកឆ្នោតពីអ្នកនិយមជ្រុលវាមានក្រុមបន្តមនោគមរបស់ទ្រង់ចក្រពង្សភូវនីតណាបាទអាហ្នឹងឯងហើយផែនទីដែលគេគូសហើយគេដើរវាយោតាមផែនទីគេហ្នឹងត្រេមួយទៀតយុទ្ធសាស្ត្របង្វែរដានសំខាន់ណាបាទនៅពីក្រោយទូកុងទីន័រហ្នឹងគឺសំលេងឆ្នោតមិញហ្នឹងណាបាទសំលេងឆ្នោតដើម្បីយកសំលេងឆ្នោតហើយមួយទៀតគឺបង្វែរដានបង្វែររឿងនៅពេលដែលសេដ្ឋកិច្ចក្នុងស្រុកជួបវិបត្តិវិធីដែលស្រួលបំផុតគឺបង្កើតសត្រូវខាងក្រៅដើម្បីដុតកំហឹងស្នេហាជាតិคล้ายคล้ายបិទបាំងភាពបរាជ័យនៃគោលនយោបាយផ្ទៃក្នុងកំណើនផសសហ្នឹងផលិតផលសរុបក្នុងស្រុកព្រោះថៃឆ្នាំនេះផសសឬក៏ GDP ហ្នឹងគឺ 2.2% ទេហើយឆ្នាំ2026នេះអាចមានតែ 1.6% ទេវាធ្លាក់នឹងបង្វែរទី2ចំណុចមួយទៀតឋានសួគ៌នៃក្រមងងឹតឃើញទេស្ថានសួគ៌នៃក្រមសង្គមងងឹតស្ថានភាពមិនមែនសន្តិភាពមិនមែនសង្គ្រាមនេះអាស្ថានភាពដោយថាវានៅកដាលវានៅឆៅមិនមែនសន្តិភាពមិនមែនសង្គ្រាមនេះគឺជាឱកាសសម្រាប់ក្រុមផលប្រយោជន៍ងងឹតហៅថា shadow groups ក្នុងការរកស៊ីខុសច្បាប់តាមព្រំដែននិងបណ្ដាក្រុងខុសច្បាប់កន្លែងនេះគឺ online scam ជាដើមហ្នឹងបាទដែលមានទីតាំងសំទោសដែលមានតាំងពីសង្គ្រាមឥណ្ឌូចិនមកម្លេះរឿងនេះទី3តើយើងជានរណាទៅតើយើងជានរណាហើយយើងនៅត្រង់ណាហើយតើត្រូវទប់ដំរីចុះប្រេងនេះដោយរបៀបណានេះសំណួរសំខាន់ណាបាទយើងជាខ្មែរហ្នឹងតើយើងជានរណាហើយពេលនេះយើងនៅត្រង់ណាហើយទប់ទល់យ៉ាងម៉េចយើងមិនត្រូវបន្តចូលលេងក្នុងល្បែងដែលគេរៀបចំឲ្យយើងលេងនោះទេតែយើងត្រូវប្រើយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដើម្បីដាក់មកទប់ទល់និងសម្ពាធត្រឡប់ទៅវិញបានលោកដាក់កយុទ្ធសាស្ត្ររបស់យើងហ្នឹងយុទ្ធសាស្ត្រអង្គឌួងយើងនៅប្រើយុទ្ធសាស្ត្រអង្គឌួងគឺរក្សាភាពស្ងៀមស្ងាត់និងរើបំរាស់ដែលពោពេញដោយធម៌ពលដោយស្វែងរកឱកាសបន្តអូសទាញអន្តរជាតិដូចជាកាលនោះកាលសម័យប្របាទអង្គឌួងហ្នឹងគឺមានបារាំងអង់គ្លេសនិងអឺរ៉ុបផ្សេងទៀតដើម្បីការពារផងដណ្ដើមយកមកវិញផងតាមរយៈច្បាប់និងកិច្ចព្រមព្រៀងអន្តរជាតិគឺយើងនៅតែយកតាមផែនទីបារាំងសៀមហ្នឹងជាខ្នងបង្អែកដែលមិនអាចប្រកែកបានមានទៅផ្លូវហ្នឹងខរឿងការទូតនយោបាយឈ្នះការទូតនយោបាយគឺយើងយកនយោបាយឈ្នះបន្តប្រើប្រាស់វេទិកាអាស៊ានជាខែលនិងអន្តរជាតិជាសម្ពាធដើម្បីបង្ហាញពិភពលោកថានរណាជាអ្នករំលោភច្បាប់និងបង្ហាញសំទោសនរណាជាអ្នករំលោភច្បាប់និងនរណាជាអ្នកបំផ្លាញសន្តិភាពតំបន់ធ្វើឲ្យគេឃើញថាដំរីឥណ្ឌូចិនថៃហ្នឹងកំពុងចុះប្រេងកំពុងតែចុះប្រេងហើយពេលនេះកយុទ្ធសាស្ត្រសង្គមសេដ្ឋកិច្ចផ្ទៃក្នុងយុទ្ធសាស្ត្រសង្គមសេដ្ឋកិច្ចផ្ទៃក្នុងគឺការពារនិងដោះស្រាយជីវភាពពលរដ្ឋដែលបាត់បង់ដីធ្លីភ្លាម
ដើម្បីកុំឲ្យស្មារតីការពារព្រំដែននឹងថយចុះបែរតែទប់ទល់ព័ត៌មានបំពុលតើនរណាស្រឡាញ់រឿងព្រំដែននិងជាតិនិយមជាងពេលនេះខការគិតនិងការអនុវត្តជាយុទ្ធសាស្ត្រគ្រប់កម្រិតទាំងយោធាការទូតនិងច្បាប់ត្រូវដើរទន្ទឹមគ្នាដោយភាពម៉ត់ចត់បំផុតនេះគន្លឹះបាទទាំងយោធាការទូតនិងច្បាប់ត្រូវដើរទន្ទឹមគ្នាដោយភាពម៉ត់ចត់បំផុតតើយើងសុខចិត្តទុកឲ្យពលរដ្ឋនៅតាមព្រំដែនคล้ายជាកូនអុកក្នុងលបែងសន្លឹកឆ្នោតរបស់គេរហូតដល់ពេលណាបើប្រវត្តិសាស្ត្រគឺជាមេរៀនតើថ្ងៃនេះយើងត្រៀមខ្លួនរួចរាល់ហើយឬនៅដើម្បីសរសេរទំព័រប្រវត្តិសាស្ត្រថ្មីដែលមិនមានការបែកបាក់ដូចសម័យអង្គរលង្វែកនិងសម័យប្រល័យពូជសាសន៍ដោយឡែកទៀតទេឬអូខេអត្ថបទដោយបណ្ឌិតញិលរដ្ឋាបាទហើយរូបភាពខាងដើមហ្នឹងគឺរូបភាព Al Jazeera និង RFE បានអត្ថបទពាក់ព័ន្ធមួយទៀតបាទពាក់ព័ន្ធចំណុចហ្នឹងលោកបណ្ឌិតសរសេរបន្តក្នុងថ្ងៃតែមួយទេលោកថាដំរីចុះព្រេងមិនមែនគ្រុឌដំរីចុះព្រេងមិនមែនគ្រុឌលបែងចំណាប់ខ្មាំងនយោបាយលើទឹកដីខ្មែរឥឡូវនេះគេកំពុងតែលេងលបែងចំណាប់ខ្មាំងលើទឹកដីខ្មែរអញ្ចឹងហើយបានបណ្ឌិតបញ្ញវន្តលោកដឹងបាទតើប្រវត្តិសាស្ត្រកំពុងលងបំភ័យយើងជាថ្មីឬយើងកំពុងធ្លាក់ក្នុងអន្ទាក់ដំរីចុះព្រេងមិនមែនគ្រុឌពួកថៃគេថាគេគ្រុឌឥឡូវវាទៅជាដំរីចុះព្រេងនាដើមឆ្នាំ2026នេះរបាំងកុងតឺន័រនៅភូមិជោគជ័យមិនមែនជារឿងចៃដន្យទេវាគឺជាមហិច្ឆតាដែលយកឈាមនិងទឹកភ្នែកពលរដ្ឋខ្មែរមកធ្វើជាឈ្នន់សន្លឹកឆ្នោតខែ2ខាងមុខនេះគាត់បញ្ជាក់ដូចតែអត្ថបទមុនអញ្ចឹងប៉ុន្តែសេចក្តីបន្ថែមល្អមេរៀនប្រវត្តិសាស្ត្រដែលខ្មែរត្រូវចាំទី1សម័យអង្គរបែកបាក់ដោយសារជំនឿសម័យលង្វែកបែកបាក់ដោយសារលបែងចិត្តសាស្ត្របាចប្រាក់ដួងក្នុងព្រៃរិស័យសម័យបច្ចុប្បន្ននេះប្រើមនោគមវិជ្ជាជាតិនិយមជ្រុលបើពួកហ្នឹងគេថាពួកជាតិនិយមជ្រុលដើម្បីរុញយើងឲ្យចូលអន្ទាក់ចឹងហើយបានយើងត្រូវរក្សាបណ្ឌិតឲ្យច្រើនព្រោះលោកវិភាគបាទវិភាគឲ្យយើងមើលហើយជៀសយ៉ាងណាហើយវិធីសាស្ត្រយ៉ាងណាហេតុអ្វីដំរីបែរជាចុះព្រេងដំរីគឺថៃបាទនៅពេលគេកំពុងបាត់បង់ម្ចាស់ការនិងដើរជន់ឈ្លីច្បាប់អន្តរជាតិហើយជន់ឈ្លីច្បាប់អន្តរជាតិនិមិត្តរូបគ្រុឌណាដែលគេដាក់ឲ្យខ្លួនឯងគេហ្នឹងគេថាគេនឹងគ្រុឌបាទឥឡូវគួរតែបដូរដាក់ដំរីចុះព្រេងវិញទៅយ៉ាធ្លាប់ជាប្រទេសស៊ីវិល័យសុខចិត្តបោះបង់មុខមាត់អន្តរជាតិមកលេងលបែងស្មោករោគថោកទាបអញអញៃមែនទេហ្នឹងវាមានស្អីទេគឺទាញស្លឹកឆ្នោតក្រមអភិរក្សនិយមត្រូវការរូបភាពគេត្រូវការរូបភាពអីបង្អួតសាច់ដុំយោធាដើម្បីឈ្នះឆ្នោតខែកុម្ភៈឆ្នាំ2026នេះគេហៅថាស្រាតខោបាទអានេះស្រាតខោវាម្យ៉ាងទៀតបញ្ជាក់ថាគឺវាបង្វែរដានវិបត្តិទេព្រោះវាបិទបាំងភាពបរាជ័យសេដ្ឋកិច្ចព្រោះ GDP វាទាបពេកចឹងដោយដុតកំហឹងឲ្យស្អប់ខ្មែរជំនួសវិញទៅក្រក់ខូចហ្មងមែនទេជនជាតិចង្រៃនេះខូចណាឋានសួគ៌ក្រុមងងឹតអាហ្នឹងចំណុចដែលគាត់សង្ខេបរំលឹកពីអត្ថបទមុនរក្សាតំបន់មិនច្បាស់លាស់ដើម្បីអីដើម្បីអាចបន្តអាជីវកម្មខុសច្បាប់តាមព្រំដែនហើយវាចង្អុលថាយើងនឹងសុទ្ធតែ scam body វាបង្អាប់យើងណាប៉ុន្តែវានឹងស្អីគេវាបានលោកបណ្ឌិតបង្ហាញយុទ្ធសាស្ត្រត្រូវទប់ទល់សំខាន់ណាយុទ្ធសាស្ត្រត្រូវទប់ទល់ព្រោះមិនមែនមានបង្ហាញតែរឿងទេព្រោះលោកបង្ហាញយុទ្ធសាស្ត្រត្រូវទប់ទល់ជាមួយអាដំរីចុះព្រេងហ្នឹងយើងមិនត្រូវរាំតាមចង្វាក់គេទេយកយើងរាំណាយើងមិនត្រូវរាំតាមចង្វាក់គេទេខ្មែរត្រូវប្រើអាវុធ4យ៉ាងសំខាន់បាទ
ហើយបងប្អូនជំទាស់យ៉ាងណាគឺសរសេរទៅបណ្ឌិតផ្ទាល់ចោះបាទលោកបណ្ឌិតញ៉លរដ្ឋាលោកថាយុទ្ធសាស្ត្រទប់ទល់គឺប្រើយុទ្ធសាស្ត្រអង្គឌួងប្រើច្បាប់និងផែនទីអន្តរជាតិជាបង្អែកឃើញទេខការទូតឈ្នះឈ្នះការទូតឈ្នះឈ្នះហ្នឹងបង្ហាញពិភពលោកពីទង្វើរំលោភច្បាប់របស់ភាគីម្ខាងទៀតបាទក៏សេដ្ឋកិច្ចផ្ទៃក្នុងអាហ្នឹងមិនភ្លេចទេណាការពារជីវភាពពលរដ្ឋតាមព្រំដែនរឹងមាំដល់ពេលខគឺឯកភាពជាតិយោធានិងការទូតត្រូវដើរទន្ទឹមគ្នាដោយម៉ត់ចត់ល្អណាស់អរគុណលោកបណ្ឌិតច្រើនបាទសំណួរដាស់ស្មារតីតើយើងសុខចិត្តទុកឲ្យពលរដ្ឋតាមព្រំដែនคล้ายជាកូនអុកក្នុងលបែងអំណាចរបស់គេដល់ពេលណាគេនឹងគេថៃអនុទិននោះណាបើប្រវត្តិសាស្ត្រគឺជាមេរៀនតើយើងត្រៀមខ្លួនសរសេរទំព័រថ្មីដែលមិនមានការបែកបាក់ហើយឬនៅគឺយើងត្រូវតែត្រៀមអត្ថបទដោយបណ្ឌិតញ៉លរដ្ឋាបាទអរគុណលោកបណ្ឌិតច្រើនហើយខ្វះខាតយ៉ាងណាលើសលោះយ៉ាងណាសូមបងប្អូនខន្តីអធិស្ឋានបាទអរគុណលោកបណ្ឌិត